ngay đi sắp tại miền rương môi giang chậm lại rương đi dương mình đặt man tha vì ai cao miền láng bản tì cứ rương ấy rương thâm bay sờ lang sầm rắp ai bong bồn tặng ọc nia bản đằng cứ rương con pro chọc bong ở bờ lục này vô ra mình trai chmua hôn mà này bạn bao cáp nol đỏ thông mùi chiều mùi nâng ràng xì hỏi khởi như rương chụp lại hôn mình nét cót cao túc mình sốc chất vì rương pa nhà ha ràng xì nâng Pramat đó sẽ nhá bắt vô thi rồi bỏ con để con riêng nữ sẽ là vô con tuộc chọn khắp bùa sẽ là vô thi chọn khắp bùa ai bà tế ảm rịch nhà ngài thá sẽ nhá bắt rồi bỏ môi mà nét nâng chia sẽ nhá bắt khai khai tê chia sẽ nhá bắt ẹ ẹ tê rưu có kịp hợp mà giang tiết đó kể tha chia sẻ nhạc bắt kết tờ dù tê vì không miên tờ chế đăng sây tờ riêng sâu sây à tê kể ai ca cua xóm á kể hỏi ta sẻ nhạc bắt ca tốt đó nè nàng ngài đó tờ không môi hôn mà nét nắng ban lưu xong đây rồi bà ràng xí tờ này dì rương nắng đây bà tê càng là ra đi à tì cân mong rẻ áo lê hướng về nơi lại nâng à, thay thằng bay nâng ai, lời đi khi buổi mình nét bọc bùa ai rằng si phnol tha ta ở vay đại rằng si này dễ nút bật, rồi mui con mình bật, xong ai rằng si nút rốt sẽ cách đây bằng che ở chỗ ba, tha sẽ nhà bắt nút bật bật cắt chia sẽ nhà bắt kết tử vua chia sẽ nhà bắt lại lại men nâng hôn mà nét cót sốc chất bóc băng đầm nay cót chỉ mê mình chia ca con tọp chương cố cái hỏa ngay đi cót sốc chất khai luôn cót tự chia và chia bò rắt thò mà đà bà sân chia xong ràng xí ai bằng chết ở việc cho bạn chẳng à. Thế này tôi mà vinh mùi mà nét nắng ban và bùa rèn si tháp bờ sân chờ rèn si ai như rốt mình khởi thì được sao rèn si ai tránh mùi mà nét bà tránh cứ xông áo ấy rèn si nắng bỏ băng đầm nén lia chạ kẻ hai ta bị phúc thì vô bài đại tử chúc thương vô bài đại tử ok dẫn khang môi mà nét khi bà bố nó là khá nế tại mẹ nó lôi cắt đôi ông phục vẹt dương tê à nâng việc thẩm thở gầy nó vì bố môi mà nét còn miến tu nửa tì ai ràng xí còn miến tu nửa tí chỉ nét là vô bái bạc bạc chăng đài chẳng kì nó là khá nế đặt tu nửa tí nâng tu nửa tì à lời ní dương xong sắp bó là miến nâng tích cho nó thật thá cả nó lấy việc mạch đài lấy bằng phố xong sạp hôn mà nãy con trò cho bó rồi bác xâm đánh để cho hôn xanh bằng bác cá chế xa thề ra nã lại bộ bố phân nói cho mùi lục xàm ràng xí bẹp bọn anh ca cho bác cảm thả sẽ nhạc bắt bí xa la West Point rồi bác lục hôn mà nãy khảnh thả lại lục hôn mà nãy bằng bác phân nói đại đạt liệt khám thả nâng liên lên tôi này tí tận có khăn ông con cầm lăng bảo đạp ở mốt nâng thuốc chì bà chế chôn xì vơ chì riêng rõ hốt châm nãy lục xàm ràng xí liệt chục bí này dô bà chì riêng rõ hốt lục hôn mà nãy bằng rịp rõp nâng lưu Facebook lơ ca rồi bác lục nếu thằng ngày trăng tì xăm sốc khai cả nhà chân nằm bí bọn đập rõ môn chăng cứ chì này thả các bác nói khả nê chì xa thề ra nạ chì riêng mũi đại khả nhóm mân sơ đại chăng thua tế bọn tay bê khá lạc ไทยทโนระบักย่อมดับใบชายต้อมแต่นางกาวีประหาดักมินไฮพาร์ปีสำนักบกกลมวยจำนวนกันลองเต๋อไปจุดจะใจขี้เนี้ยจะมวยโกระบักลูกสามแรงสีย่อมทะเลาะบานปรากฏท่าเออปกระบักย่อมขนมเนียมเช่นในโยบายจัดตุ้มโลกมันได้แต่ทั่วกาวีประหาแต่เลือกครัวซาระบักกูปะเด็กปะเต้เจ็บปีแซกคือแต่เลือกโกนใจได้มันแปะปอน
ន់នឹងនយោបាយហើយខ្ញុំក៏បានប្រាប់ទៅកូនរបស់គាត់ឲ្យជួយប្រាប់ទៅឪពុករបស់គាត់ផងថាក្នុងនាមជាអ្នកនយោបាយចាស់ទុំមិនគួរធ្វើការវាយប្រហារទៅលើក្រុមគ្រួសាររបស់គូបដិបករបស់ខ្លួនទេគួរមានព្រំដែនសិលធម៌គុណធម៌មួយក្នុងការធ្វើនយោបាយប៉ុន្តែជាច្រើនលើកច្រើនសារឲ្យដែលលោកសំរងស៊ីបើកៅវាយប្រហារមួយបង្កាច់មកលើក្រុមគ្រួសាររបស់ខ្ញុំដោយរួមទាំងរូបខ្ញុំនិងបងប្អូនរបស់ខ្ញុំជាក់ស្ដែងនៅថ្ងៃនេះខ្ញុំក៏មានការភ្ញាក់ផ្អើលមួយនៅពេលដែលបានឃើញវីដេអូរបស់លោកសំរងស៊ីនិយាយជាសាធារណៈទៅកាន់អ្នកគាំទ្ររបស់គាត់នៅសហរដ្ឋអាមេរិកកាលពីថ្ងៃទី28ខែកញ្ញាឆ្នាំ2019ដែលក្រៅពីការលើកដំកើងប្រព័ន្ធអប់រំស្រុកបារាំងនិងខ្លួនគាត់ដែលបានសិក្សានៅទីនោះគាត់ក៏បានវាប្រហាមើងងាយប្រព័ន្ធអប់រំនៅក្នុងប្រទេសកម្ពុជានិងសម្ដេចនាយកផងដែរអ្វីដែលជាការចាប់អារម្មណ៍សម្រាប់ខ្ញុំគឺគាត់បានចោទជាសាធារណៈថាសញ្ញាបត្រដែលខ្ញុំបានទទួលពីសាលាបណ្ឌិតសភាយោធាសហរដ្ឋអាមេរិក West Point ជាសញ្ញាបត្រខ្លាំងខ្លៃជាសញ្ញាបត្រការទូតសម្រាប់ផ្ដល់ឲ្យនិស្សិតយោធាបរទេសដើម្បីជាការលើកទឹកចិត្តតែប៉ុណ្ណោះហើយនិស្សិតបរទេសមិនចាប់បាច់ខំរៀនក៏បានចូលនិងបានចប់ដោយងាយដែរចំពោះលោកសំរងស៊ីដែលគាត់បានតាំងខ្លួនជាអ្នកចេះដឹងខ្ពស់នៅមានសញ្ញាបត្រពីស្រុកបារាំងនោះខ្ញុំគិតថាការដែលគាត់ហ៊ានលើកយកមកនិយាយជាសាធារណៈថាសញ្ញាបត្រ West Point របស់ខ្ញុំជាសញ្ញាបត្រខ្លាំងខ្លាយជាសញ្ញាបត្រការទូតនោះគឺគាត់ប្រកបជាបានធ្វើការស្រាវជ្រាវច្បាស់លាស់ហើយមានភស្តុតាងរឹងមាំដើម្បីការពារអំណះអំណាងរបស់គាត់ហើយនឹងមិនខ្លាចនឹងការការពារសម្ដីរបស់គាត់នោះទេអានេះសុខខ្មែរប៉ុន្តែហ៊ុនសែនក៏ផោចិត្តថាកូនគាត់មានសញ្ញាបត្រពី West Point មិនមែនទេបងប្អូនសញ្ញាបត្រនៅសហរដ្ឋអាមេរិកខ្ញុំស្គាល់មួយចំនួនធំសញ្ញាបត្រនៅសហរដ្ឋអាមេរិកខ្ញុំរៀនសូត្រស្ថាប័នវិទ្យាសាស្ត្រសកលវិទ្យាល័យមួយចំនួនធំគឺវាមានពីរប្រភេទសញ្ញាបត្រមួយប្រភេទមួយគេធ្វើសម្រាប់ជនជាតិគេថាវា West Point ឲ្យជនជាតិអាមេរិកអានឹង West Point មែនដូចសបរាំងសាលានៃប្រកាយជាគេអេកូលប៉ូលីតិកនិកអេកូលណាសិនាល់អាដមីនីស្ត្រាសិនគឺគេឲ្យសញ្ញាបត្រពិតប្រាកដគេឲ្យជនជាតិបារាំងឬមួយអ្នកដែលរៀនសូត្រនៅប្រទេសបារាំងរៀនសូត្រយូរឆ្នាំហើយដែលមានកម្រិតស្មើនឹងសិស្សនិងនិស្សិតជនជាតិបារាំងឬស្មើកម្រិតស្មើនិស្សិតជនជាតិអាមេរិកដល់គេប្រឡងចូលគឺគេមានអាកម្រិតគេជ្រើសរើសចម្រាញ់ហើយរៀនសូត្រអាកម្រិតរៀនសូត្រគឺស្មើគ្នាថ្នាក់លើជនជាតិស្បែកស្អរនៅសកលហើយបើយើងខ្មែរជាអីប៉ុន្តែយើងត្រូវមានកម្រិតស្មើជាមួយគេបើយើងរៀនចូលប្រឡងដូចគេបើរៀនសូត្រក៏ស្មើគេចេញប្រឡងដូចគេនឹងបានសញ្ញាបត្រសកលធ្វើការនៅសកលបានអានឹងសញ្ញាបត្រថាប្រភេទទី1ថាប៉ុន្តែសញ្ញាបត្រប្រភេទទី2គឺធ្វើសម្រាប់ជនជាតិបរទេសគេឲ្យទៅជនជាតិបរទេសហ្នឹងចូលធុំហ៊ានបាច់ហ៊ានអីក៏បានដែរប្រឡងចេញប្រឡងលេងនេះប៉ុន្តែគេឲ្យសញ្ញាបត្រដូចគ្នាឈ្មោះមិនស្ពាន់អីដូចគ្នាប៉ុន្តែគេអត់ទៅស្ពាន់នឹងសក់ទេចាំធ្វើមេតបគេនៅអាមេរិកអីផ្សេងឲ្យមកអំពីទូរនីតិដូចជាស្បែកសោយទៅទីទួលសញ្ញាបត្រអាចារ្យគេអត់ហើយគេថាឲ្យទៅដល់ឯងឯងយកទៅប្រពន្ធអាសញ្ញាបត្រប្រភេទទី2ហ្នឹងណាញ៉ែយកទៅប្រពន្ធអានេះគេថាទុំគេថានយោបាយគេចាប់មានចំណងទាំងអស់គេឲ្យទៅកូននយោបាយរដ្ឋមន្ត្រីលីងកូនទៅទីទៅប្រទេសនោះឲ្យយកអាសញ្ញាបត្រផ្លែខ្លែប្រភេទទី2ហ្នឹងយកទៅប្រពន្ធនៅស្រុកខ្លួនណាមួយបើសិនជាសាលាបណ្ឌិតសភាយោធាសហរដ្ឋអាមេរិក West Point មានការផ្ដល់សញ្ញាបត្រពីរប្រភេទដោយលោកសំរងស៊ីបានលើកឡើងនោះជាពិសេសគឺសញ្ញាបត្រប្រភេទ2ដែលជាសញ្ញាបត្រខ្លាំងខ្លាយឬការទូតដែលសាលា West Point ផ្ដល់ឲ្យនិស្សិតយោធាបរទេសនោះហើយបើការបណ្ដុះបណ្ដាលនៅសាលា West Point ពិតជាមានការបែងចែកស្តង់ដារខុសគ្នារវាងនិស្សិតយោធាបរទេសនិងអាមេរិកមែននោះខ្ញុំនឹងលាលែងតួនាទីទាំងអស់របស់ខ្ញុំក្នុងកងកម្លាំងប្រដាប់អាវុធហើយធ្វើជាប្រជាជនស៊ីវិលជារៀងរហូត
hốt Pi bần tay bần lục xa bạc xí mình ai bằng hành thác xa là West Point mê xa nhạc bạc bình bạc hết Đã miền đâm lại khó khăn nhé đòi mùi bạc hết miền đâm lại bạc bạc hết Xa bạc bạc đoàn ní sân dô thi ám rích nâng mùi bạc hết tiết Đã chia xa nhạc bạc khánh khánh rưu xa nhạc bạc cà tu Xa bạc bạc đoàn ní sân ní tì hiền bò rà tế Hai ca ọp rung bần đô bần đa ní sân dô thi bò rà tế Nâng ní sân dô thi ám rích miền stăng đa khó khăn nhé nâng លោកសំរងស៊ីដែលបានតាំងខ្លួនជាអ្នកនយោបាយជើងចាស់និងជាអ្នកចេះដឹងខ្ពស់មានសញ្ញាបត្រពីប្រទេសបារាំងប្រកាសមិនខ្លាចនឹងការភ្នាល់គ្នាទេដើម្បីការពារនៅអ្វីដែលគាត់ហ៊ាននិយាយជាសាធារណៈព្រោះលោកសំរងស៊ីពិតជាចង់រើសសាសដំឡៃរបស់គាត់ដើម្បីជាគំរូដល់អ្នកគ្រប់គ្រងគាត់ជាពិសេសយុវជនជំនាន់ក្រោយប៉ុន្តែបើសិនជាលោកសំរងស៊ីមិនហ៊ានភ្នាល់ឬមិនអាចបង្ហាញនូវភស្តុតាងដើម្បីការពារនៅអ្វីដែលគាត់បាននិយាយន
យុវជនចំនួនក្រោយឡើយខ្ញុំហ៊ាននិយាយខ្ញុំហ៊ានធ្វើនិងហ៊ានទទួលខុសត្រូវជាមួយនឹងសម្ដីរបស់ខ្ញុំដែលបាននិយាយខាងលើតើលោកសាវ៉េងស៊ីហ៊ានទេតើហ៊ានការពារនៅអ្វីដែលគាត់បាននិយាយជាសាធារណៈនោះទេផ្ញើជូនលោកសាវ៉េងស៊ីពីសំណាក់ក្មេងចំនួនក្រោយម្នាក់ហើយក្មេងម្នាក់នេះកំពុងរងចាំការឆ្លើយតបជាវិជ្ជមានពីសំណាក់អ្នកចាស់ទុំម្នាក់នោះអូខេឥឡូវនេះប្រិយមិត្តបានលឺទាំងអស់គ្នាហើយថាក្មួយប្រុសហ៊ុនម៉ាណែតសម្រេចចិត្តបបួលរាំងស៊ីភ្នំអូខេឥឡូវក្នុងនាមយើងជាអ្នកចាស់ទុំម្នាក់យើងតែងតាមដាននយោបាយជាពិសេសទៅលើរូបក្មួយហ៊ុនម៉ាណែតនេះយើងឃើញកន្លងមកចរិតក្មួយប្រុសហ៊ុនម៉ាណែតនេះគឺជាក្មេងសុភាពរាបសារនឹងមួយទី2ពិតមែនតែគាត់មានតំណែងខ្ពង់ខ្ពស់នៅក្នុងជួរកងទ័ពតែនៅក្នុងនយោបាយខ្ញុំនិយាយដាច់ដライក្នុងនយោបាយយើងមិនដែលឃើញក្មួយហ៊ុនម៉ាណែតនេះលូកដៃចូលជើមកជាមួយនឹងរឿងនយោបាយបែបនេះឡើយមែនដែរទេបើគាត់ទៅជួបប្រជុំជាមួយនឹងប្រជាពលរដ្ឋក្តីគាត់ជួបប្រជុំជាមួយនឹងកងទ័ពក្តីគាត់និយាយរឿងផ្សេងគាត់អត់ដែលប៉ះពាល់ជាមួយនឹងអ្នកនយោបាយប្រឆាំងទេពិតមែនតែឪពុកគាត់ជានាយករដ្ឋមន្ត្រីក្តីមែនឬមួយក៏មិនមែនគាត់មិនរវល់ទេគាត់មិនរវល់ទេអានេះយើងតាមដានមើលឃើញទាំងអស់គ្នាគឺឃើញថាអញ្ចឹងអត់ដែរទេអញ្ចឹងអ្វីដែលគាត់សរសេរឡើងហ្នឹងក៏អត់ខុសពីការពិតដែរគាត់ថាគាត់មិនដែលរវល់ទេគាត់មិនដែលរវល់តែអានេះគេហៅថាវាហួសហេតុពេកហួសហេតុទី1ដល់កម្រិតក្មេងម្នាក់ដែលសុភាពរៀបសារបែបនេះទ្រាំលែងបានចំណុចដែលគាត់ទ្រាំមិនបានទី1គឺប៉ះពាល់ដល់កិត្តិយសផ្ទាល់ខ្លួនរបស់គាត់គាត់ប្រឹងទៅរៀនរាប់ឆ្នាំហើយបានត្រូវរាំងស៊ីប្រមាថមើលងាយថាអត់បានការត្រឡប់មកវិញបានត្រឹមមកសញ្ញាបត្រខ្លាំងខ្លាយនឹង1ទី2វាប៉ះពាល់ទៅដល់ក្រុមគ្រួសារដែលមានឪពុកម្ដាយនិងបងប្អូនរបស់គាត់គាត់បានលើកហើយថារាំងស៊ីនេះគឺតែងតែប្រមាថកាទៀននិយាយប៉ះពាល់ដល់ក្រុមគ្រួសាររបស់សម្ដេចនាយករដ្ឋមន្ត្រីនឹងគឺថាច្រើនដងហើយតែម៉ណែតមិនដែលតបយើងទទួលស្គាល់ថាអញ្ចឹងមិនតបទេក្មួយនោះក៏មិនតបទេគាត់ចិត្តធ្ងន់ណាស់និយាយឲ្យខ្លីគាត់មិនចង់ប្រឡូកជាមួយនឹងអារឿងនយោបាយប្រឆាំងហ្នឹងគឺថាបើសិនជាក្មួយម៉ណែតហ្នឹងគាត់មានចរិតខុសពីហ្នឹងម្លេះសំរាំងស៊ីទុសាច់ងប់ហើយតែអត់ទេគាត់និយាយត្រឹមតែការងារនៅក្នុងរង្វង់ភារកិច្ចរបស់គាត់ធ្វើគឺជាការស្រេចកុំតែប៉ះពាល់រាំងស៊ីម្លេះប៉ះពាល់កឹមសុខាអត់ដែរទេ
អត់ដែរទេតែម្ដងហ្នឹងគឺទ្រាំលែងបានការប៉ះពាល់មួយទៀតរាំងស៊ីពូលនេះគឺវាធ្វើឲ្យប៉ះពាល់ដល់កិត្តិយសកងទ័ពមួយទាំងមូលបងប្អូនជឿថាអញ្ចឹងអត់ប៉ះពាល់ដល់កងទ័ពមួយទាំងមូលត្រង់ថាពេលដែលរាំងស៊ីនិយាយថាសញ្ញាបត្ររបស់ហ៊ុនម៉ាណែតជាសញ្ញាបត្រខ្លាំងខ្លាយអញ្ចឹងនេះតួនាទីរបស់ហ៊ុនម៉ាណែតនេះដែលដឹកនាំកងទ័ពជើងគោកទូទាំងប្រទេសនេះវានឹងខ្លាយទៅជារឿងមួយដែលមិនអាចទទួលយកបានមិនអញ្ចឹងឃើញទេអានោះប៉ះពាល់ជាមួយនឹងកងទ័ពទៀតក្រសួងការពារជាតិទៀតណាអានេះខ្ញុំគ្រាន់តែលើកជាការគិតទេណាយ៉ាងយូរណាស់ស្អែកបងប្អូនចាំមើលនឹងឃើញមានស្ថាប័នកងទ័ពជាច្រើនចេញសេចក្តីថ្លែងការណ៍ថ្កោលទោសរាំងស៊ីរឿងនឹងទៀតតែថាមជឿអានេះខ្ញុំទោះទាយទុកអេរួមទាំងក្រសួងការពារជាតិខ្លួនឯងហ្នឹងក៏ចាំបាច់ត្រូវតែចេញប្រតិកម្មជាមួយនឹងរាំងស៊ីដែរពីព្រោះអានេះវាប៉ះពាល់ដល់ក្រសួងការពារប្រទេសមួយទាំងមូលមិនអញ្ចឹងអាម៉េចបានជាក្រសួងការពារប្រទេសមើលមិនស្គាល់សញ្ញាបត្រពិតសញ្ញាបត្រคล้ายហើយតយោអរិញក្មួយម៉ាណែតដែលមានសញ្ញាបត្រคล้ายคล้ายដោយរាំងស៊ីថាអញ្ចឹងយកមកចាត់តាំងដំឡើងជាមេបញ្ជាការអញ្ចឹងអាហ្នឹងឃើញទេវាប៉ះពាល់ធនធ្ងរអញ្ចឹងអូខេនៅរឿងប៉ះពាល់មួយទៀតបើសិនជាខ្ញុំប្រើពាក្យណាបើសិនជាខ្ញុំជាក្មួយម៉ាណែតខ្ញុំនឹងធ្វើលិខិតមួយទៅសាលាដែលក្មួយរៀននៅអាមេរិកហ្នឹងវេស្បួនអីគេហ្នឹងឃើញទេត្រូវសរសេរលិខិតមួយបញ្ជូនទៅសាលាហ្នឹងមិនមែនតែប្តឹងគេទេគឺសុំឲ្យសាលាហ្នឹងបកស្រាយអំពីគុណភាពរបស់សញ្ញាបត្រដែលសាលាហ្នឹងបានចេញមកឲ្យក្មួយដោយយោងវាមានអាយោងមួយទៀតដោយយោងលើសម្ដីរបស់រាំងស៊ីយល់ទេប្រិមិត្តយេអានេះថាបើសិនជាខ្ញុំឯហ្នឹងណាអើក្មួយម៉ាណែតលោកគិតផ្សេងអាហ្នឹងជារឿងរបស់លោកណាជារឿងរបស់ក្មួយតែបងប្អូនយល់ឃើញថាតំណងដែរទេពីព្រោះវាប៉ះពាល់ទៅដល់សាលានោះវាមិនមែនត្រឹមតែប៉ះពាល់ដល់ក្មួយម៉ាណែតវាមិនមែនត្រឹមតែប៉ះពាល់ដល់ក្រុមគ្រួសារហ៊ុនម៉ាណែតវាមិនមែនត្រឹមតែប៉ះពាល់ដល់ក្រសួងការពារជាតិរបស់ខ្មែរមួយទាំងមូលទេវាប៉ះពាល់ទៅដល់អាសាលាកងទ័ពវេស្ពួនឯគេនឹងទៀតនៅអាមេរិកនឹងទៀតឃើញទេចាំបាច់យើងត្រូវតែស្នើសុំឲ្យមានការបញ្ជាក់ពីសាលានោះសម័យសាលានោះបញ្ជាក់មកថាតើសាលានេះឯងនឹងពិតប្រកបជាមានចេញសញ្ញាបត្រ2អញ្ចឹងមែនអីណារឿងមិននៅកន្លែងហ្នឹងឯកភាពដែរទេបងប្អូនឃើញទេអានេះខ្ញុំនិយាយរឿងលក្ខណៈបច្ចេកទេសទេណាហើយអានេះបើនិយាយរឿងចង់ឬមិនចង់ខ្ញុំប្រើពាក្យថាចង់ឬមិនចង់ជួនកាលសាលានោះគេអត់បានដឹងព័ត៌មានហ្នឹងទេគេអត់មកតាមដានខ្វល់អីអារឿងអាមសៀរាំងស៊ីហ្នឹងទេអញ្ចឹងគេអត់ដឹងតែបើយើងទៅកេះខ្នងឲ្យសាលានោះដឹងអេលោកនាយកសាលាឥឡូវនេះសាលាលោកឯងនេះបានត្រូវនេះលោករាំងស៊ីនេះនិយាយអញ្ចែយើងភ្ជាប់នៅវីដេអូនោះបញ្ជូនទៅឲ្យសម័យសាលាហ្នឹងគេបកស្រាយតើសម្ដីរាំងស៊ីពិតឬមួយក៏មិនពិតនេះរឿងមេត្តានេះរឿងរាំងស៊ីភ្នាល់ឬមិនភ្នាល់ក្មួយម៉ាណែតជឿពូរាំងស៊ីប្រកាសជាមិនហ៊ានផ្ដាល់ជាមួយនឹងក្មួយទេយប់នេះឬយប់ស្អែកយ៉ាងយូរ
ទំព័រសារព័ត៌មានរបស់អាស៊ីសេរីឬមួយក៏ VOA ឬមួយក៏វិសុបរាំងគេប្រកាសជាទូរស័ព្ទទៅសួររាំងស៊ីហើយថាឥឡូវក្មួយម៉ណែតបបួលភ្នាល់ហ៊ានភ្នាល់ដែរអត់រាំងស៊ីប្រកាសជាឆ្លើយថាមិនភ្នាល់ទេទីទុកឲ្យហើយពីព្រោះរាំងស៊ីមិនហ៊ានភ្នាល់ទេត្រឹមតែភ្នាល់ជាមួយនឹងពូដែលជាប្រជាពលរដ្ឋធម្មតាអង្គប្រុសប្រាជ្ញធម្មតាអារាំងស៊ីដាក់កតុយកំសាកមិនហ៊ានភ្នាល់ផងហ្នឹងហើយរឿងអីទៅហ៊ានភ្នាល់ជាមួយក្មួយឯងដែលត្រូវជាកូនរែងនាយករដ្ឋមន្ត្រីទៀតហើយរឿងចេះចេះរាំងស៊ីវានិយាយទៅប្រផ្លោប្រផ្លោវាភ្លេចគិតវាភ្លេចគិតវាប៉ះពាល់ច្រើនណាស់មិនត្រឹមតែប៉ះពាល់ត្រឹមសាលាដែលបង្រៀនក្មួយនោះទេសាលាកងទ័ពអាមេរិកនោះទេមិនស្បន់ហ្នឹងមិនត្រឹមតែប៉ុណ្្នឹងទេតែមានរឿងមួយទៀតវាប៉ះពាល់ទៅដល់កូនរបស់នាយករដ្ឋមន្ត្រីទៅដល់កូនរបស់ប្រធានាធិបតីនៅលើពិភពលោកនេះទាំងអស់ដែលបានបញ្ជូនបុត្រឬក៏បុត្រធីតារបស់ខ្លួនទៅរៀនសាលាក្នុងទៀតហ៎វាប៉ះពាល់ដល់ពួកនោះទៀតហ៎ពីព្រោះរាំងស៊ីបាននិយាយអួរបាននេះថានិយាយក្តោបយកទៅទាំងអស់តែម្ដងមិនមែនចង់សំដៅត្រឹមតែបុគ្គលហ៊ុនម៉ាណែតនឹងម្នាក់ទេណារាំងស៊ីនិយាយនេះគឺនិយាយទូទៅមកឲ្យតែកូននាយករដ្ឋមន្ត្រីឲ្យតែកូនប្រធានាធិបតីកូនអ្នកធំនៃបណ្ដាប្រទេសផ្សេងផ្សេងទៀតដែលបញ្ជូនទៅរៀននៅសាលាអាមេរិកនោះគេផ្ដល់អាសញ្ញាបត្រទី2ប្រភេទទី2คล้ายคล้ายទៅឲ្យហើយណែឃើញទេអានឹងវាប៉ះពាល់ច្រើនរឿងដែររឿងនេះរឿងនេះបើសិនជាខ្ញុំប្រើពាក្យបើសិនជារាំងស៊ីបដិសេធមិនភ្នាល់ជាមួយក្មួយម៉ណែតអញ្ចឹងវាផុតរឿងបាត់ហើយផុតរឿងរវាងរាំងស៊ីនិងម៉ណែតហើយតែជាមួយរាំងស៊ីហើយនឹងសាលាអត់ផុតទេបើសិនជាយើងចេះប្រើប្រាស់បញ្ហានេះស្ដាប់តន់តែអត់ប្រិមិត្តរាំងស៊ីជាមួយសាលារាំងស៊ីជាមួយនឹងសិស្សគ្រប់ចំនួនដែលមិនមែនជាអាមេរិកមានសិទ្ធផ្ដឹងរកខុសត្រូវជាមួយនឹងរាំងស៊ីទាំងអស់ណែអាចនិស្សិតយោធាទាំងអស់មិននិយាយត្រឹមតែក្មួយហ៊ុនម៉ាណែតម្នាក់ទេគ្រប់ចំនួនដែលបានសិក្សាចេញពីសាលានោះមានសិទ្ធិប្តឹងរាំងស៊ីទៅតុលាការទៅតុលាការសហរដ្ឋអាមេរិកបានផុយមកឲ្យតែរក្សាសម្លេងនឹងបានសម្លេងបរិយ៉ាងស៊ីនេះគឺជាបន្ទុកសម្រាប់ប្តឹងរាំងស៊ីបាន 100% មែនឬមួយក៏មិនមែនអ្នកច្បាប់ទាំងឡាយជួយពិចារណាគ្នាបន្តិចមករាំងស៊ីម្ដងនេះវិវរអានេះគេហៅថាបត់បរហាគេបរហាគេត្រឹមក្មួយម៉ណែតវាមិនជុំទេវាងុំទៅដល់កូនអ្នកដឹកនាំទូទាំងពិភពលោកហើយនឹងបរហាគេដល់សាលាវិស្វកម្មទៀតសួរថាតើសាលានោះសុខចិត្តឲ្យរាំងស៊ីប្រមាថមើលងាយបន្ទាបបន្ថោកដល់កម្រិតនោះឬមួយក៏យ៉ាងណាខ្ញុំនិយាយថាបើសិនជាសាលាវិស្វកម្មនោះប្តឹងរាំងស៊ីទៅតុលាការអាមេរិករាំងស៊ីត្រូវរបូតខោខ្ញុំប្រាប់របូតខោមកហេតុអីបងប្អូនដឹងស្រាប់ហើយណាសាលានោះធំណាស់សាលានោះគឺសាលាកងទ័ពដ៏ធំមួយមានតែមួយនឹងគត់ប្រចាំសហរដ្ឋអាមេរិកហើយឥឡូវរាំងស៊ីជន់ឈ្លីដល់កប់ភុកយ៉ាងនេះសាលានឹងបាច់ខាត់ត្រូវតែរកខុសត្រូវការពារកិត្តិយសរបស់គេយីអានឹងចឹងឯណាអើលើកលែងតែសាលានឹងគេចេញមកគេថាអើមែនហ្នឹងហ่ะសាលាគេចេញសញ្ញាបត្រគួរសមសញ្ញាបត្រការទូតឲ្យមាន2ម៉ែត្រអូខេអានឹងមិនណែតចាញ់គេហេយើងនិយាយយកកណ្ដាលយើងនិយាយយកកណ្ដាលព្រោះយើងអត់យើងក៏អត់តន់ដឹងថាតើនិយម
stăng đá là bao sả lá đúng không? Diêm này sẽ nhát bát là bao sả lá đúng không? Mình đang kì cầm bát nát dưới gọt đắng đây. Khai kẻ lô răng xí nó kì đắng chấp ba. Tại bà răng xí đắng chấp ba. Tha sả lá nó miên cầm rất sả nhát bát làm lại bi mệt. Ok, răng xí bà cắt tiếp ngục các bà tỏa tùa vô ca phân nó là bó. Ca bà bùa phân nó là bó. Hôn mà nè thôi. Mẹ nè bằng ồn. Chưa chẳng ấy, chẳng dương chạm ốt mơ tặng ọc này. Bà dương chạm ốt mơ tặng ọc này. Thả ta hôn mà nè. Ai bỏ bùa ràng xì phân nọ bán rồi mùi con mặt bàn. Dương mang khơi thả con tài bó ra miên để mùi bó hôn mà nè. Bỏ bùa ràng xì phân nọ phìm. Dương có khơi miên ca phía phá áo mùi phí xâm nặng ở bốc bằng cát. Rồi bó khơi hôn mà nè. Dương ai dương ai mơ đăng thả mơ đăng thoảng thả nè môi hôn mà nét nè đặt ca phân hoa tờ ràng xì đi xông bây tệ phúc quát có ạc bạc đặt nè phải hai chìa nhầm bờ phía nè bờ hai chìa môi bờ hôn mà nét ếch bàn bị phía xa nên môn chìa môi ở phúc tì dây ca bất trong hiến xanh là than chẳng đời xảy. Đói xa tại cái nhóm khơi phê phơ ca là bỏ xâm đánh này vô ra bằng trái hôn sản. Hạ bàn xâm đánh nở phiếp nhạc bà ở mùi. Nở phê là khơi con bọc rồi bọc luôn ấy. Lúc đây dàng chơi mà khá nóng. Chùm rơi này vô bài. Ở bốc bằng cao rồi bọc hôn mà này. Xâm đánh vô ra bằng trái hôn sản ấy. Có miên ca phép bà ở chỉ môi nó ạ cạp cái này ra rồi bọc con bọc quá đây. Bạn bọn chưa chẳng ạc. Chưa chẳng đại tỷ. À lấy xong. Xong sắp. Xong chẳng tế ở đó. Bạn bọn ai riêng chế tam ba mơ. Sắp hiếp cá. Dụ bài. Xong tha xong đánh dụ lúc có miên cá. Thiết bao lại. Chẳng à. Dông xong nê rồi bọn đánh dụ nế. Dược ai bay tầm lại bàn tha. Hôn mà nét đi. Bạn xâm rách chất bỏ bùa ràng xì phân nọ. Cứ bất chí ác bán chá lòng mà tệ ở bốc luôn đi. Khi em chưa thả dần. Bố thác bà chá lòng mà tệ ở bốc luôn có ác mình thở miên ca phía bà lần chẳng này. Chưa thả dần ọt. Ok. À lấy xong sắp xa rồi bó. Xâm đánh vô răm tay bình. Nè, vì chè. Bị lục hôn mà nát con bó chá bó rồi bác xâm tệ đi chô hôn sánh. Bác bó cá bó bó nó chứ mùi lục xám ràng xí bẹp bó nâng ca chá bó cánh thái. Sẽ nhạc bắt trên bí xa là West Point rồi bác lục hôn mà nát khlánh khlái. Phìm phìm nơi rửa xí thang ngại tì xám sốc khai cả nhà chân năm bí bóng tập ràng bốn. Bó rõ khlăng này con bó chia xâm tệ đi chô hôn sánh bán chất tục khá. Cá bó bó nó rồi bác lục hôn mà nát chứ mùi tổn đất xám ràng xí đi. Cứ chế ca chênh mặc rạp cho cô bác chít. Xâm tạch đi chô hôn sáng bằng mình chạy nơi lưu Facebook phơ ca rồi bác xâm tạch giác được chạy thả. Xong sẽ đọc con bác nhóm để giấy đẹp tốn chứ mùi nâng ca mô bằng cách rồi bác chân của bác chít. Đào bên con chanh viên bằng cách cho của bác chít. Này hai bố kê chỉ nè chanh viên con mụn. Khang cảm này cứ chế khlâm xa tàng sông rồi bác lục hôn mà nát. Rịp rộp nơi lưu Facebook phơ ca rồi bác lục nếp bê thằng ngay. Khơi nhé. Khơi lúc ta xe chẳng ấy. Lúc ta xe thạ đào bên con. Chanh vay đang gì à? Bị phố ắt đai là. Hôn mà nét đi nhóm chỉ miếng kháng đau chăng cứ hôn mà nét đi ắt đai lúc đây và lúc cho bôi nâng ràng si tê. À lấy cho xong bây tạ bố con nó có thà đào viên cồn mà. Đào viên cồn à. Cả lòng mát hoặc là âu. Hoặc là bố. À lấy đào viên cồn. Ok. À lấy dương sạp vào tỏ. Đóng thay đi sốc khai cây nhà chân nằm bị bọn đắp ra buồn. Ta lục xa ràng xí hiện phần hoa chung mối khí nhóm đang bày cao biết xong đây là bắt lục tí. Ta phần hoa khí nê chỉ xa thể ra nạ chỉ rừng mối đã khí nhóm mình sớt đã chọn thuộc tế. Bọn tay bê khá lạc miên chụp rưu xế nè khí nông cao cao biết kể tử dụ nơi sự kể đầy thay thân hoa rồi bắt khí nhóm. Đã bày chá lại tốt tên năng cao viên bảo hát đã khí miên hai phát biết xâm nạc bộ côn mối chung luôn. Còn lòng tới bê chụp chụp chạy khí nê chung mối côn rồi bắt lục xa ràng xí. Khí nhóm thơ lộp bàn bảo có thá ở bộ rồi bắt khí nhóm khí nông niêm chỉ nè nè dô bài chạc túng. Lúc mình đã từ thua cao viên bảo hát từ lưu cổ xa rồi bắt cụ bạc đẹp bạc tế. Chỉ bí xác cư từ lưu con cháy đa mình bẹp bọn năng nè dô bài. Hai khí
nhóm có bàn bạp tờ con rồi bà quát ở chuối bạp tờ ở bộ rồi bà quát phòng thái khăn ông niêm chỉ đẹp này dùng bài chắc tốt mình có thuộc cao viên bà hát tờ lưu cọng cổ xa rồi bà cụ bạc đẹp bà rồi bà khẩn tì cô miết bông đàn xa là thóa con là thóa muối khăn ông cả thuốc này dùng bài bọn tay chỉ chẳng lực chẳng xa hỏi đại lục xăm răng xí bà cao viên bà hát mua bằng cách bật lưu cọng cổ xa rồi bà nhóm đại rùm đang rụt nhóm nâng bộ ôn bó rồi bà nhóm chạy sẽ đánh được ngay nít nhóm có miền cặp nhạc áo mối nấp bên đại bàn khơi video rồi bà lục xăm răng xí để dây chia xa thay ra nạ từ các nhà con trò rồi bà quát nơi xa hà rốt ám rít cặp thay tìm mà phải bằng bấy khai cả nhà chân bị bằng đập ra bốn đại kia bị ca lực đồng cao bà bọn ọc rộng sạc bà răng nâng luôn quát đại bà sạc xa nơi tìm nút quát cả bàn viên bà hát mơ nghe bà bọn ọc rộng nâng nông bà tìm con bà chí nâng xâm đạch đi chốt phòng đại ở đây đại chế ca chào bà răng xâm rập nhóm cơ quát bàn cho chia xa thay ra nạ thá xa nhà bắt đại nhóm bàn tựa tùa bì xa lạ bần đất sạc hiệu dù thiê xa hà rốt ám rít West Point chia xa nhà bắt lành khái chia xa nhà bắt ca tu xâm rập đào ở nơi sạc dù thiệu bà rốt nằm bây giờ ca lực tập chất tại bần đó hai nơi sạc bà rốt mình chạp bạch khám riêng của bàn chỗ nâng bàn chốc đầy nhảy đại chốc bôi lục xóm đen xí đại quạt bàn tăng luôn trên đại trên đường cố nâng miên xa nhà bắt bì sạc bà răng nốt nhóm cực thá ca đại quạt hình lực dụng một nơi giấy chia xa thể ra nạ thế xa nhà bắt West Point rồi bắt nhóm chia xa nhà bắt lành khái chia xa nhà bắt ca tụt nốt cứ quạt bạc cọp chữ bàn thuốc ca sạc trái trường chữ bàn lô hai miên phó tăng rừng mốm đầm bây ca bì ấm nát ấm nàng rồi bắt quạt hỏi hai nâng mình khách nâng ca ca bì xâm đầy rồi bắt quạt nụ tỷ hai đôi nít nông niêm chữ khám mê chung non cơ mình đại bàn ở rộng cao vì bà hà chia xa thể ra nát bì xâm nạ lục xâm ràng xì bàn nít bó tay trời ca ca bì kê tử dốt nâng sự kê đầy thay thân rồi bắt luôn khi nhóm tốt cơ đôi chia rồi bắt nít sạch bà rà tếp xanh tiết đại bàn mình នៅថាបដីនីការ៉ាហ្គលអតីតប្រធានាធិបតីអូស្ការីកាឡានិងដើម្បីការពារតម្លៃរបស់សាឡាវេស្ពុយដែលជាស្ថាប័នអប់រំចំពោះមួយរបស់សហរដ្ឋអាមេរិកដែលមានស្តង់ដារអប់រំតឹងរ៉ឹងម៉ត់ចត់និងស្មារតីភាពគ្មានការយោគយល់ចំពោះនិស្សិតយោធាបរទេសឬអាមេរិកកាន់នោះទេខ្ញុំសូមអញ្ជើញលោកសំរងស៊ីផ្នែកគ្នាបន្តិចដើម្បីឲ្យខ្ញុំនិងលោកសំរងស៊ីមានឱកាសការពារកិត្តិយសនិងសេចក្តីថ្លៃថ្នូររៀងៗខ្លួនតាមរយៈការការពារនៅពាក្យសម្
ភាយោធាសហរដ្ឋអាមេរិក West Point មានការផ្ដល់សញ្ញាបត្រពីរប្រភេទដោយលោកសំដែងស៊ីបានលើកឡើងនោះជាពិសេសគឺសញ្ញាបត្រប្រភេទ2ដែលជាសញ្ញាបត្រខ្លែងខ្លាយឬការទូតដែលសាលា West Point ផ្ដល់ឲ្យនិស្សិតយោធាបរទេសនោះហើយបើការបណ្ដុះបណ្ដាលនៅសាលា West Point ពិតជាមានការបែងចែកស្តង់ដារខុសគ្នារវាងនិស្សិតយោធាបរទេសនិងអាមេរិកមែននោះខ្ញុំនឹងលាលែងតួនាទីទាំងអស់របស់ខ្ញុំក្នុងកងកម្លាំងប្រដាប់អាវុធហើយធ្វើជាប្រជាជនស៊ីវិលជារៀងរហូតពីប៉ុន្តែបើលោកសំរងស៊ីមិនអាចបង្ហាញថាសាលា West Point មានសញ្ញាបត្រពីរប្រភេទដែលមានតម្លៃខុសគ្នាដោយមួយប្រភេទមានតម្លៃពិតប្រាកដសម្រាប់ផ្ដល់និស្សិតយោធាអាមេរិកនិងមួយប្រភេទទៀតដែលជាសញ្ញាបត្រខ្លែងខ្លាយឬសញ្ញាបត្រការទូតសម្រាប់ផ្ដល់ដល់និស្សិតនីតិហានបរទេសហើយការអប់រំបណ្ដុះបណ្ដាលនិស្សិតយោធាបរទេសនិងនិស្សិតយោធាអាមេរិកមានស្តង់ដារខុសគ្នានៅ West Point នោះខ្ញុំសូមឲ្យលោកសំរងស៊ីលាឈប់ពីនយោបាយជារៀងរហូតក្នុងនាមជាក្មេងចំនួនក្រោយម្នាក់ខ្ញុំគិតថាលោកសំរងស៊ីដែលបានតាំងខ្លួនជាអ្នកនយោបាយជើងចាស់និងជាអ្នកចេះដឹងខ្ពស់មានសញ្ញាបត្រពីប្រទេសបារាំងប្រកាសមិនខ្លាចនឹងការភ្នាល់គ្នាទេដើម្បីការពារនៅអ្វីដែលគាត់ហ៊ាននិយាយជាសាធារណៈព្រោះលោកសំរងស៊ីពិតជាចង់រើសតម្លៃរបស់គាត់ដើម្បីជាគំរូដល់អ្នកគាំទ្រគាត់ជាពិសេសយុវជនចំនួនក្រោយប៉ុន្តែបើសិនជាលោកសំរងស៊ីមិនហ៊ានភ្នាល់ឬមិនអាចបង្ហាញនៅផ្ទះតាំងដើម្បីការពារនៅអ្វីដែលគាត់បាននិយាយនោះទេគាត់នឹងបង្ហាញថាគាត់ជាអ្នកនយោបាយម្នាក់ដែលចាស់តែអាយុចំណេះដឹងខ្ពស់តែនៅលើក្រដាស់សញ្ញាបត្រនឹងគ្មានការទទួលខុសត្រូវនឹងគ្មានភាពជាគំរូដល់យុវជនចំនួនក្រោយឡើយខ្ញុំហ៊ាននិយាយខ្ញុំហ៊ានធ្វើនិងហ៊ានទទួលខុសត្រូវជាមួយនឹងសម្ដីរបស់ខ្ញុំដែលបាននិយាយខាងលើតើលោកសំរងស៊ីហ៊ានទេតើហ៊ានការពារនៅអ្វីដែលគាត់បាននិយាយជាសាធារណៈនោះទេផ្ញើជូនលោកសំរងស៊ីពីសំណាក់ក្មេងចំនួនក្រោយម្នាក់ហើយក្មេងម្នាក់នេះកំពុងរង់ចាំការឆ្លើយតបជាវិជ្ជមានពីសំណាក់អ្នកចាស់ទុំម្នាក់នោះចង់ជំរាបប្រិយមិត្តនេះគឺជាការទូទាយរបស់អង្គប្រុសប្រាជ្ញយើងទូទាយទៀតណាតាសវណ្ណរាំងស៊ីមិនហ៊ានភ្នាល់ជាមួយនឹងក្មួយប្រុសហ៊ុនម៉ាណែតទេនេះគឺជាការទូទាយរបស់យើងចំណុចនេះខ្ញុំសូមទាញអារម្មណ៍បងប្អូនជនរួមជាតិខ្មែរយើងទាំងក្នុងនិងក្រៅប្រទេសឲ្យបានជ្រាបថាការប្រមាថមើលងាយមកដល់យុវជនខ្មែរមិនមែនទើបតែម្ដងនេះទេ
รงซีนี่ทลอบบานโปลปีประมาทเมืองี่ดอลยุบไปจนขมายตู้แดงประเทศไอ้นอกเมียนไปมัดนาจำอัดเมียนแต่อังโตรปลายเยอะไงบานจับอารมณ์เปี้ยระบาดแรงสีเป็นโรแรงสีบานเตยใจสัญญาบัตรเอาไอ้สักกรรมมาจนระบาดการนุกอดในกรงลำไหนเชี่ยประเทศกันนักปะกอดในดาวปิงปิงกอดเตยใจสัญญาบัตรดอสักกรรมมาจนระบาดภายในไอทีได้บังเรียนได้ปุ๊ซีอาในจังเหนึกกันนักปะจังเหกอดนะบ่าในที่สนาการปะบกอดยังไงนึกเป็นนู่เรียงซีบานทลายถ่าเนี่ยตัวแต่สัญญาบัตรได้เช่นได้ปุ๊บบอร์ติงจังเติบเกี่ยวให้ท่าสัญญาบัตรมีนดำไหลเป็นนู่เรียงซีอย่างจังเป็นปุ๊บสัญญาบัตรได้เช่นเอาสกรรมมาจนในบอสอมเรียงซีนั้นคือเช่นได้ปุ๊บเสียปุ๊บอเมริกันจังเป็นนู่แรงซีก่อนเลิกดำการสัญญาบัตรระบอบเตนุไอมันตรมแต่ปนองเตแรงซีบันเฉลียดใบประหามกสัญญาบัตรระบอบกระซูงอับรุมตู้เตียงปฏิเป็นนู่ก็ท่าสัญญาบัตรระบอบกระซูงอับรุมเชี่ยสัญญาบัตรอัดบางกาสัญญาบัตรขมิ้นกุนเดพิบเตบองโป้เผากามกาลอยมีบองโอนานในจองจำสำเดียร์บ่อแรงซีดีได้เตะสอกสไลน์นะขยมคำปรังโรควิดโอดุรอบชนะมหาอิตาเบียนเอาเวงเบียนเอาช่างไอเป็กเบียนดังตลอดนะบ้านบาสันที่มีนไปบัดนะอาจสร้างโรคขนมยูทูบโรคสำเร็จบ่อแรงซีดีบ้านขยมออกก้นเหม็นเต้นแรงซีบ้านประมาทดอลสัญญาบัตรระบบยุคเวียชนยืงได้เช่นได้ริรัฐาปิบาลกัมพูชีท่าเชียสัญญาบัตรอัตมานกาสมาร์นังกันดาจับเจียในจังเลยนะอันนั้นไงมีป้าปอลทั้งนั้นดอลบองโอนยุคเวียชนเตียงลายเตียงปูงได้หัวไงนั่งสปีสัญญาบัตรบอกกระทรวงอบรมีขโมยขโมยอัดดังตาแรงซีนั่งประมาทเราขโมยขโมยเตะหรือไงคะแนนเยื่อมันเลือกเยื่อทรอบเลือกอ่ะแล้วทั่วเยื่อนักเคยมาลองเตี้ยท้าแรงซีนี่สหายแมนคะแนนการนู่เวียนเลือกดำกังเวียนเลือกดำกังสัญญาบัตรระบบบอลเตะแต่แล้วนี่เวียนใบจะใบดำไรเท่าท้าสัญญาบัตรแบบใบบอลเนี่ยอัดบานกาเป็นมาดองตาแดงซีเจี๊ยมันรูปประเภทไอ้ประกอบแอมเสียแดงซีนี่กัดเล็กกัดลดในเยอัดดังขบาลอัดดังกัดตุยเบิลเตอร์เบิลมาโดยไอ้โจชเนียมแมนได้ตีมาดองกอดเลือกสาสาอังปีสัญญาบัตรได้เจงด้อยบอร์ตีกอดบังแอปสัญญาบัตรระบบกระซูงออกรุมถ้าอัดบานกาไอ้เรื่องนี้สรับแต่เจงปีมอดอาแรงซีดอดได้ล่ะบายจีกอตเตอร์บังอัพสัญญาบัตรระบบอเมริกแต่มาลองเวทาจีสัญญาบัตรคลายคลายแต่เปี้ยมวยน้าจีเปี้ยปิดปริมัดมัดเนี่ยสรับจิตติกรุ๊ปเนื้อเมียนเรื่องบุยเตียดเนื้อเมียนเรื่องบุยเตียดอาไว้ได้ขยมจ้องจำบานแรงซีทลอบจังพิจารลูกในยุรัฐมันไตรหุ่นแสนการนุกโดยเฉียนปฏิกาเกฮาธาวิเวียดเปี่ยสำใดบันเต็มบันตุยโรเวียงรัฐาปิบาลหอยนังสหรัฐอเมริกาเอาไว้ได้จ้องจำบานโดยเฉพาะจะนอนนั่งโดยเฉพาะอเมริกบ้านมาตัวคนี้จะมวยนั่งรัฐบาลเยอะอ่ะเรื่องปัญหาบ่มนอล
ឈាមរបស់អាមេរិកជាង600លានផងកាលនោះមានរឿងមួយទៀតពីរឿងឆ្អឹងខ្មោចរបស់កងទ័ពអាមេរិកផងរឿងមួយទៀតគឺរឿងអាមេរិកបញ្ជូនអ្នកទោសខ្មែរយើងណាមកស្រុកខ្មែរផងកាលនោះខ្មែរយើងបដិសេធថាមិនគួរនឹងទទួលអីចឹងទៅក៏វាមានវិវាទពាក្យសម្ដីគ្នារវាងខ្មែរហើយនឹងអាមេរិកយើងចង់ចាំបានថាពេលនោះសំរងស៊ីបានប្រើពាក្យមួយម៉ាត់ពីរម៉ាត់កណ្ដុងគាត់និយាយថាបើលោកហ៊ុនសែនស្អប់អាមេរិកណាស់ក៏ប្រើពាក្យហ្នឹងណាបងប្អូនចាំជួយចាំជួយខមមិនណាតើខ្ញុំនិយាយនេះពិតឬមួយក៏មិនពិតហើយធ្លាប់ឮមែនដែរទេពេលនោះរាំងស៊ីបានប្រើពាក្យផ្ចាញ់ផ្ចាលមួយមកដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាម៉េចថាអញ្ចឹងរាំងស៊ីថាបើហ៊ុនសែនឯងស្អប់អាមេរិកណាស់មកដេចក៏បញ្ជូនកូនទៅរៀននៅសាលាយោធាអាមេរិកចាំបានអត់ចាំបានបានន័យថាម៉េចបានន័យថារាំងស៊ីកាលនោះទទួលស្គាល់ថាសាលាអាមេរិកខ្លាំងឃើញទេរាំងស៊ីធ្លាប់បានពោលពាក្យហ្នឹងមែនឬក៏មិនមែនມັນត្រឹមតែប៉ុណ្្នឹងទេរាំងស៊ីក្នុងពេលនោះដែររាំងស៊ីបានពោលពាក្យមួយម៉ាត់ទៀតថាបើអស់លោកឯងគ្រាន់បើស្អប់អាមេរិកអញ្ចឹងកុំចាយលុយដុល្លារណែបើអាមេរិកកាលនឹងភ្ជាប់ពីរពាក្យអញ្ចឹងមកដើម្បីផ្សែងផ្សាលមកសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនខ្ញុំតែចង់ចាំបាននេះគឺជាសម្ដីរបស់រាំងស៊ីពេលនោះអង្គប្រោកប្រាជ្ញរបស់យើងក៏បានប្រតិកម្មដែរកាលនោះវិញយើងចេញរាយសូហើយយើងប្រតិកម្មភឹងជាមួយនឹងអាមេរិករាំងស៊ីពីរឿងបញ្ហាវត្តមានរបស់ក្មួយម៉ណែតហ្នឹងឯងទៅរៀននៅអាមេរិកនិយាយថាទៅក្បាលអីលោកឯងកូនខ្មែរបានចេះបានដឹងទៅក្បាលអីលោកឯងកូនខ្មែរបានទៅរៀនយកសញ្ញាបត្របណ្ឌិតយោធារបស់អាមេរិកហ៎ហើយលោកឯងនេះទៅក្បាលស្អីឃើញទេអញ្ចឹងកាលនោះអារាំងស៊ីនឹងវាសរសើរថាសញ្ញាបត្ររបស់ម៉ណែតនឹងវាខ្ពង់ខ្ពស់ស្រោបនោះដែរពេលនោះអង្គពុកប្រៃរបស់យើងក៏បានលើកបញ្ហាប្រតិកម្មទៅអារឿងលុយចាយលុយអាមេរិកហ្នឹងដែរបងប្អូនតែចាំទេពេលនោះយើងប្រឹងព្យាយាមបញ្យលបងប្អូនថាលុយអាមេរិកដែលកម្ពុជាចាយរាល់ថ្ងៃនេះវាមិនមែនជាកម្មសិទ្ធិរបស់អាមេរិកទេវាគឺជាញើសឈាមរបស់យើងពេលនោះយើងបានព្យាយាមបញ្យលបងប្អូនអំពីនិយមន័យនៃលុយតើលុយជាអ្វីបងប្អូនមានចាំអត់ពេលនោះបងប្អូនមួយចំនួនអត់បានចាប់អារម្មណ៍ថាលុយជាអ្វីទេតែមានអង្គពុកប៉ាយើងបានជំរាបជូននិយមន័យនៃពាក្យលុយលុយដុល្លាររបស់អាមេរិកដែលយើងកំពុងតែមាននៅក្នុងកងធនាគារដែលមាននៅក្នុងហោប៉ៅអាវរបស់យើងទាំងអស់គ្នាមិនមែនជាកម្មសិទ្ធិរបស់អាមេរិកទេវាជាកម្មសិទ្ធិរបស់យើងទាំងអស់គ្នាវាជាផលនៃការងាររបស់យើងវាជាញើសជាឈាមនៃការងាររបស់យើងមែនឬមួយក៏មិនមែនពេលនោះយើងបានបកស្រាយទប់ទល់ជាមួយនឹងអារាំងស៊ីច្បាស់លាស់ខ្ញុំចាំបានច្បាស់ខ្ញុំចាំបានច្បាស់ណាខ្ញុំអត់តន់ភ្លេចទេមែនទេឃើញទេអញ្ចឹងយើងភ្ជាប់បញ្ហានេះមកបានន័យថារាំងស៊ីសរុបសក្តីមករាំងស៊ីត្រឡប់ត្រលិនបាយបិនជាបាយបាទឥឡូវនេះរាំងស៊ីកំពុងតែវល់ខ្លាំងមែនតែនអ្នកដែលឈួតពិតប្រកបគឺរាំងស៊ីគេហៅថាលប់សតិមែនទេបងប្អូនពួកម្ដងនិយាយលេចម្ដងនិយាយកើតម្ដងនិយាយខាងជើងម្ដងនិយាយទៅខាងត្បូងលើប្រធានបទតែមួយដូចគ្នាម្ដងលើកតម្កើងថាសញ្ញាបត្ររបស់អាមេរិកមានតម្លៃខ្ពង់ខ្ពស់ណាស់ឥឡូវនេះមកវាយតម្លៃទៀតថាសញ្ញាបត្ររបស់អាមេរិកហ្នឹងថោកទៀតអត់បានកើតទេយកជាការអត់កើតទេឃើញវាឈួតទេវាអញ្ចឹងណាបងប្អូនណាអញ្ចឹងបានថាថ្ងៃនេះយើងដាក់ប្រធានបទថា
xong bằng riêng ai mà xe rang xí ở chết vơ này vô bái bằng tạch ở chết lên này vô bái rang xí anh là ngung na là ngung na nên dê đời xe mọt trăng khi ông nơi tại mơ khơi chồng nốt sau cháu hơn bê cẩn lòng bà bó rang xí khi ông để dê này mình cho khẳng na tê nào bằng bồn dương dương khăn ông liêm dương chiếc và chiếc bó rách dương miên sức vi đầm lây vi đầm lây đó là nạn này vô bài ta nạn này vô bài nà miên cầm rất và bàn màn nạn này vô bài nà miên cầm rất và bàn nạ đài bị bố dương chiếc mà chắc chắn nào dương ai thưa ca tiếp tiếp hả lúc vô răn tay hôn sang cầm rất vô bay cót cầm rất na xong rang si vì chia quân vô bay cót cầm rất na cầm sắc kha cầm rất na mòm sở đăng đô cầm rất na lúc đi cầm nhãn đi nhãn đúc cầm rất na viết chỉ sức sọp chấp bạc rồi bỏ bộ dương mên đại tì dương miên sức bay tầm lại dương miên sức sẵn kết hãy đặt bằng túc ai này ai mẹ này anh đang chẳng hãy cầm ai bằng bóng bà chùm đôn thằng mà đang xây thế ta sẽ bán anh phải chia chân thoa mà đa mà nét xó ẹt xó hay mà xây kê mà hiên bay tầm lấy nhận vô bái anh ta à thế anh có chia mà chắc chắc mà sẽ lật đấy anh miên sức bay tầm lấy nè con ai vô là chẳng mất nắng á à ôi anh còn miên sức bay tầm lấy đai mẹ nè nè tầng ốc khá nha sức tầm miên sức bay tầm lấy đai mẹ nè bí phố nhạc này vô bài cứ chưa bột cô xa thế ra nè anh em dân giấy dân này dê ở chấp ba mẹ nè bằng ôn chân dân miên sức bay tầm lấy đặt bần túc ở ràng xì chân ai bà mang ai tớ sẽ tập bằng ôn thế và bằng ôn lược ta ai còn mà rồi bần túc ai tử khi ông ai còn sôn bần túc ai tử anh em hưởng bà khi ông đặt khi ông bơ khơi dẫn mẹ nè mẹ đại tế bày mật anh nắng dương thở từ tôi qua sức rồi bỏ trường ai cái phép đại ok.